បាទសូមជម្រាបសួរបាទបងប្អូនដូចជាពុកម៉ែអ៊ំពូវីងទៅតាមបណ្ដាខេត្តរាជធានីជាទីគោរពពីខ្ញុំបាទសំណាងលោកឡានបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទបាននាំយករថយន្តមួយគ្រឿងទៀតហើយបាទមកធ្វើការថតចែកជូនបាទទៅដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទចង់ទិញទូជិះជាលក្ខណៈគ្រួសារបាទសម្រាប់រថយន្តមួយគ្រឿងនេះគឺមានម៉ាក Honda CR-V ឆ្នាំ98ពណ៌ខ្មៅស្រស់ស្អាតមែនទែនពុកម៉ែបងប្អូនបាទជាមួយនឹងការតុបតែងបាទដូចជាយ៉ាន់ស្រោមពុកបាទគឺរួចរាល់ហើយបងប្អូនទឹកថ្នាំក៏នៅស្រស់ស្អាតមែនទែនអញ្ចឹងកុំឲ្យចំណាយពេលយូរបាទសូមបងប្អូនតាមដានជាមួយខ្ញុំបាទ 4-5 នាទីអំពីការថតលម្អិតដូចជា live review បាទអំពីរថយន្តគ្រឿងនេះបាទដើម្បីបងប្អូនមើលច្បាស់តែម្ដងមុនបងប្អូនសម្រេចចិត្តបាទមកមើលឡាននៅកន្លែងបងប្អូនផ្ទាល់បាទសម្រាប់ឡានគ្រឿងនេះបងប្អូនមកឃើញហើយបាទទឹកថ្នាំគឺនៅស្រស់ស្អាតមែនទែនឥឡូវប្រឡងជាមួយនឹងសាច់ដែកគឺធានាជូនអត់មានបុកប៉ះទេបាទជាមួយនឹងផ្លាកលេខភ្នំពេញ 2O2676 ផ្លាកលេខខ្ពស់ទៀតបាទជាមួយនឹងចង្គៀងបំភ្លឺផ្លូវខាងមុខក៏នៅស្រស់ថ្លាបាទមែនទែនអត់មានស្លេកស្លោកអីទេបងប្អូនបាទឡាននេះគឺនៅស្រស់ស្អាតបាទសម្រាប់ពុកម៉ែបងប្អូនដែលនិយមចង់បាន CR-V បាទចង់បាន CR-V ទុជិះជាលក្ខណៈគ្រួសារបាទរស់រឡើងឡាននេះគឺនៅសំណុំស៊ីនច្រើនហើយឡានស្រស់ស្អាតបាទជាមួយនឹងសាច់ដែកបងប្អូនបានឃើញនៅថ្មីមែនទែនបាទសាច់ដែកទឹកថ្នាំគឺនៅមួយអែមអញ្ចឹងសម្រាប់ឯកសារវិញគឺឯកសាររួចរាល់ហើយបងប្អូនបាទឈៀកពន្ធផ្លូវមកសេតតែម្ដងបាទជាមួយនឹង inox បាទស្របកញ្ចក់មើលខាងក្រោយបាទស្របទៅ inox ទៀតអញ្ចឹងឡានគឺបិទ UV អីមកជុំមកឲ្យបងប្អូនបាទមានកាងលីហ្គាលើបាទអញ្ចឹងឡានស្រស់ស្អាតមែនទែនបាទជាមួយនឹងយ៉ានសបកកង់បាទរួចរាល់ហើយអញ្ចឹងសម្រាប់បងប្អូនបាទនៅតាមបណ្ដាខេត្តដូចជាពុកម៉ែបងប្អូននៅតាមបណ្ដារាជធានីដូចគ្នាដែរបាទដែលចាប់អារម្មណ៍ឡានមួយគ្រឿងនេះអាចមកមើលឡាននៅកន្លែងបងប្អូនផ្ទាល់បាទឬក៏ទំនាក់ទំនងបាទដើម្បីសាកសួរនៅព័ត៌មានលម្អិតផ្សេងបាទសម្រាប់លេខទូរស័ព្ទបាទខ្ញុំបាទដាក់ខាងក្រោមវីដេអូផងដែរបាទឡាននេះបងប្អូនមកឃើញនៅថ្មីស្រស់ស្អាតមួយនឹងបិទតែមបិទអីបាទគឺស្រស់ស្អាតហើយឡានមានកាមេរ៉ាក្រោយបាទជាពិសេសឡានមានកាមេរ៉ាក្រោយទៀតបាទមញ៉េថាច់ខាងក្នុងកាមេរ៉ាក្រោយបាទនេះកាមេរ៉ាក្រោយរួចរាល់ស្រេចអញ្ចឹងឡាននេះបងប្អូនមកមិនទាស់ចិត្តទេបាទគឺស្រស់ស្អាតមែនទែនបងប្អូនមកឃើញហើយបាទជាពិសេសយ៉ាន់គឺលេងអែមមែនទែនបងប្អូនបាទយ៉ាន់លេងអែមមែនទែនបាទឡានគ្រឿងនេះគឺជាប្រភេទឡានប៉ុង2បងប្អូនបាទអញ្ចឹងបងប្អូនតាមដានខ្ញុំខាងក្នុងបន្តិចទៀតបាទអញ្ចឹងសម្រាប់ខាងក្នុងវិញបងប្អូនមកឃើញបាទគឺឡាននៅថ្មីបំពាក់ទៅដោយស្រោមពូកអីរាល់ជញ្ជាំងទ្វារក៏ដូចជាសាច់ជួរតាប់ឡូក៏នៅថ្មីទាំងអស់មកដែរអត់មានស្លេកស្លោកឬក៏បែកបាក់គ្រឿងជួរអីទេបងប្អូនបាទឡានក៏នៅថ្មីបាទជាមួយនឹងជញ្ជាំងទ្វារខាងតកង់ដូចគ្នាដែរបាទនៅថ្មីសាច់ជួរនៅហាប់ណែនតែម្ដងបាទសម្រាប់ CR-V គឺជាប្រភេទឡានអូតូបងប្អូនបាទនេះលេខចកាសលេខនៅខាងនេះបាទកងតួសាំងកងតួគីឡូក៏នៅដំណើរការទាំងអស់បាទនេះមញ៉េថាច់គឺនៅដំណើរការផងដែរបងប្អូនបាទម៉ាស៊ីនត្រជាក់ប្រអប់លេខគឺធានាជូនអត់មានបញ្ហាទេបងប្អូនគឺរត់ស្រួលម៉ាស៊ីនស្ងាត់បាទស្លាបព្រើម៉ាស៊ីនត្រជាក់ក៏នៅថ្មីទាំងអស់បាទអញ្ចឹងឡានក៏នៅថ្មីបងប្អូនបាទសម្រាប់បងប្អូនបាទដែលចាប់អារម្មណ៍ឡានគ្រឿងនេះអាចបាទធ្វើការសាកសួរខ្ញុំបាទបន្ថែមទៀតបាទនៅលេខទូរស័ព្ទខ្ញុំបាទដាក់ខាងក្រោមវីដេអូបាទបងប្អូនមកឃើញក្លុកកលៀតខ្ចៅខ្យងនៅថ្មីទាំងអស់ផងដែរគឺអត់មានបញ្ហាទេបងប្អូនបាទលេខកូដកញ្ចក់ឲ្យនៅមួយជុំតែម្ដងបាទសម្រាប់ខាងក្រោយដូចគ្នាដែរបងប្អូនបំពាក់លេខស្រោមពូករៀបចំរួចរាល់ជាស្រេចអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺមិនបាច់ចំណាយថវិកាបាទដើម្បីរៀបចំអីផ្សេងទៀតទេបងប្អូនឡាននេះយកទៅចាក់តែប្រេងគឺបងប្អូនប្រើប្រាស់តែម្ដងបាទប្រឡាននៅស្អាតបងប្អូនបាទទាំងសាច់ជួរសាច់ដែកអីអត់មានស្លេកស្លោកឬក៏ច្រេះទេបងប្អូនបាទនៅថ្មីតែម្ដងបាទឡានគឺម្ចាស់មុនគេប្រើថែណាបងប្អូនបាទអញ្ចឹងឡាននៅថ្មីនៅស្អាតបាទសម្រាប់ខាងក្រោយបាទខ្ញុំបាទនឹងថតខាងក្រោយឲ្យបងប្អូនមើលបន្តិចបាទស្តុបអីនៅថ្មីទាំងអស់ផងដែរបាទសម្រាប់សាច់ជួរដបូលក្រោយនៅថ្មីទាំងអស់បាទក្លុកកលៀតខ្ចៅខ្យងនៅអែមបាទអញ្ចឹងបងប្អូនមកឃើញបាទគ្រឿងជួរនៅថ្មីអត់មានស្លេកស្លោកឆ្កូតអីទេបងប្អូននៅថ្មីបាទប្រភេទ CR-V គឺជាប្រភេទរថយន្តបាទខ្ពស់ហើយទូលាយខាងក្នុងអញ្ចឹងបងប្អូនអាចដាក់អីវ៉ាន់បានច្រើននៅខាងក្រោយហើយដាក់សមាជិកគ្រួសារបានច្រើនផងដែរបាទខ្ចៅខ្យងកាយ៉ាវអីធ្នេនៅស៊ីនទាំងអស់ផងដែរអត់មានបញ្ហាបុកប៉ះអីទេបាទឡានក៏នៅថ្មីបងប្អូនបាទអញ្ចឹងបងប្អូនអាច
មើលវីដេអូហើយចាប់អារម្មណ៍អាចធ្វើការសាកសួរមកកាន់ខ្ញុំបាទបានគ្រប់ពេលវេលាផងដែរបាទចំពោះលេខទូរស័ព្ទដូចជាតម្លៃបាទបងប្អូនដាក់នៅខាងក្រោមវីដេអូរួចរាល់ជាស្រេចបាទអញ្ចឹងមកតាមដានខាងម៉ាស៊ីនបាទរបស់ឡានHonda CV ឆ្នាំ98បាទមើលខាងប្លុកម៉ាស៊ីនបន្តិចបងប្អូនបាទនេះគឺជាម៉ាស៊ីនបាទ Honda CV ឆ្នាំ98បងប្អូនបាទអញ្ចឹងអត់ទាន់ដូររូបរាងម៉ាស៊ីនទេបាទឆ្នាំ98នៅឡើយអញ្ចឹងម៉ាស៊ីនគឺអត់មានប្រវត្តិរុះរើឬក៏ធ្លាប់ប្រើហ្គាសទេបាទគឺម៉ាស៊ីននៅសំណុំស៊ីនបាទជាមួយនឹងសាច់ដែកសងខាងគឺនៅហាប់ណែនតែម្ដងបងប្អូនអត់មានបែកបាក់អត់មានបុកប៉ះអីទេបាទនៅបាទលេខតួលេខអីនៅច្បាស់តែម្ដងបងប្អូនអញ្ចឹងឡានគឺនៅស្អាតបាទអត់មានហើយផ្សែងអីទេបាទនៅឡាននៅថ្មីនៅហាប់ណែនតែម្ដងបាទសាច់ដែកខាងនេះដូចគ្នាដែរបងប្អូនបាទអត់មានបុកប៉ះទេនៅសាច់ដែកនៅភ្លឹងតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចាប់អារម្មណ៍ឡានមួយគ្រឿងនេះអាចអញ្ជើញមកមើលបាននៅកន្លែងបងប្អូនផ្ទាល់ឬក៏ដើម្បីបាទបងប្អូនមកបងប្អូនអាចបើកសាកបើអីបានអញ្ចឹងអត់បញ្ហាទេបាទជាមួយឡាននេះគឺម៉ាស៊ីនឆេះស្រួលបបលេខអត់បញ្ហាទេបាទម៉ាស៊ីនត្រជាក់ខ្លាំងបាទអញ្ចឹងខ្ញុំបាទធ្វើការថតបាទចែកជូនពុកម៉ែបងប្អូនរួចរាល់ហើយបាទគ្រប់កលុកកលិតចុងជ្រោយបាទសម្រាប់បងប្អូននៅតាមបណ្ដាខេត្តដូចជារាជធានីបាទដែលមានពេលវេលាគ្រប់គ្រាន់អាចឡើងមកមើលបានឬក៏អាចធ្វើការសាកសួរខ្ញុំបាទសិនមុននឹងសម្រេចចិត្តមកមើលសិនក៏បានដែរអញ្ចឹងជាចុងក្រោយបាទខ្ញុំបាទសូមអរគុណបាទពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទបាទអញ្ចឹងសម្រាប់បងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទហើយបាទដែលមិនទាន់បានចុចអក្សរ subscribe និងដាក់សញ្ញារូបកណ្ដឹងទេសូមបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានរថយន្តទឹកថ្មីតម្លៃល្អដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរអញ្ចឹងបាទខ្ញុំបាទសំណាងលោកឡានសូមអរគុណនិងសូមជម្រាបលា